นึกยมสดาวันสมานญาติกรุ๊ปนึงจะเบียบสู้เอาลูกลูกใส่ในยังกันยานจิตติกรุ๊ปนึงจิตติมิตรัยสมสภากุมมาการกับสายตัวการวิธีปอดมีนเป็นไงตรังบีทีบีท็อปสตอรี่ในโครงการวิธีนี้นึกยมนึงจะเบียบจู่ลูกเนี้ยในปอดมีนจิตทำไมสำคัญสำคัญអាយដាមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានស្វាគមន៍និងថ្លែងអំណរគុណដល់ស្ថានទូតសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំព្រះរាជាណាចក្រកម្ពុជាដែលបានគាំទ្រក្រសួងសុខាភិបាលចូលរួមនៅក្នុងការកសាងប្រព័ន្ធថែទាំសុខភាពនៅកម្ពុជាតាមរយៈជំនួយសហប្រតិបត្តិការបច្ចេកទេសរបស់អង្គការ GIZ និងសហប្រតិបត្តិការ Herempetin របស់ KFWដល់វិស័យសុខាភិបាលជាច្រើននាពេលកន្លងមកអាដាមស្តេហ្វិនម៉ាសារីអគ្គរដ្ឋទូតសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំព្រះរាជាណាចក្រកម្ពុជាបានជម្រាបជូនអំពីជំនួយសហប្រតិបត្តិការរបស់សាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ទៅលើវិស័យសុខាភិបាលចាប់ផ្ដើមតាំងពីឆ្នាំ1996លើការកសាងហេដ្ឋារចនាសម្ព័ន្ធអគារបណ្ដុំបណ្ដាលនិងវិទ្យាស្ថានជាតិសុខភាពសាធារណៈការបណ្ដុំបណ្ដាលធនធានមនុស្សផ្នែកគ្រប់គ្រងសុខាភិបាលនៅថ្នាក់ក្រោមជាតិនិងថ្នាក់អនុបណ្ឌិតផ្នែកសុខភាពសាធារណៈជាបន្តបន្ទាប់អាល្លឺម៉ង់បានគាំទ្រក្រសួងសុខាភិបាលនៅក្នុងការពង្រឹងប្រព័ន្ធសុខាភិបាលការធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធសុខាភិបាលដូចជាការកសាងសមត្ថភាពការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធថែទាំសុខភាពនិងការលើកកម្ពស់សេវាថែទាំសុខភាពបឋមលើពីនេះទៅទៀតបច្ចុប្បន្ននេះអាល្លឺម៉ង់បាននឹងកំពុងចូលរួមចំណែកគាំទ្រវិស័យសុខាភិបាលលើគម្រោងមួយចំនួនដូចជាគម្រោងគាំពារសុខភាពសង្គមរបស់រដ្ឋាភិបាលកម្ពុជាស្របតាមផែនការយុទ្ធសាស្ត្រសុខាភិបាលការអនុវត្តការធ្វើវិមជ្ឈការនិងវិសហមជ្ឈការវិស័យសុខាភិបាលនៅថ្នាក់ក្រោមជាតិតាមរយៈការកែលម្អគុណភាពនៃការផ្តល់សេវាសុខភាពហេរ៉ៃបទានថែទាំសុខភាពនិងការគ្រប់គ្រងប្រព័ន្ធព័ត៌មានសុខាភិបាលការកែលម្អគម្រោងគាំពារសង្គមនិងសុខភាពតាំងពីឆ្នាំ2021ហើយដែលនឹងត្រូវបញ្ចប់នៅក្នុងខែកញ្ញាឆ្នាំ2024ខាងមុខនេះគម្រោង One Health for Cambodia ផ្ដល់ការគ្រប់គ្រងផ្នែកបច្ចេកទេសលើការអភិវឌ្ឍគោលនយោបាយស្តង់ដារសម្រាប់ការអប់រំវិជ្ជាជីវៈសុខភាពមុនពេលផ្ដល់សេវាអាដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានថ្លែងអំណរគុណប្រជាជននិងរដ្ឋាភិបាលនៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ជាពិសេសឯកឧត្តមឯកអគ្គរដ្ឋទូតដែលបានបញ្ជាក់ជំហរបន្តគាំទ្រអតិភិបសុខាភិបាលព្រមទាំងសន្យាថានឹងពង្រីកវិសាលភាពនៃកិច្ចសហប្រតិបត្តិការទ្វេភាគីកម្ពុជាអាល្លឺម៉ង់លើវិស័យសុខាភិបាលបន្ថែមទៀតដើម្បីរួមចំណែកជាមួយនឹងកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងការលើកកម្ពស់សុខុមាលភាពរបស់ប្រជាជនកម្ពុជាដើម្បីឈានទៅសម្រេចបាននូវការគ្រប់ដណ្ដប់សុខភាពជាសកលស្របតាមផែនការយុទ្ធសាស្ត្របញ្ចកោណនៃរដ្ឋាភិបាលអាណត្តិទី7ក្រោមការដឹកនាំដោយឆ្លៀវវៃប្រកបដោយគតិបណ្ឌិតរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា។